ចាលោកណានាងកញ្ញាជាទីមេត្រីក្រុមអ្នកបុរាណវិទ្យាធ្វើកំណាយស្រាវជ្រាវនៅស្ថានីយ៍ស្លតដែកបុរាណមួយកន្លែងស្ថិតនៅក្នុងក្រុងរុនតាឯកដើម្បីសិក្សាឲ្យស៊ីជម្រៅពីឧស្សាហកម្មស្លតដែកការផលិតដែកព្រមទាំងចង់ដឹងពីរចនាសម្ព័ន្ធនៃចង្ក្រានស្លតដែករបស់ខ្មែរបុរាណកាលពីសម័យអង្គរផងដែរលំអិតព័ត៌មានដោយលោកនៅស៊ីវត្ថាក្រុមអ្នកបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាធ្វើកំណាយស្រាវជ្រាវនៅស្ថានីយ៍ស្លតដែកបុរាណមួយកន្លែងនៅក្នុងភូមិស្រែចង្ហូតសង្កាត់រុនតាឯកក្រុងរុនតាឯកដែលជួសែនជិតជើងភ្នំបូកបុរាណវិទូនៃអាជ្ញាធរជាតិអប្សរាលោកស៊ុនសុភាឲ្យដឹងថាការធ្វើកំណាយស្រាវជ្រាវនៅស្ថានីយ៍ស្លតដែកសម័យបុរាណក្នុងតំបន់អតីតរាជធានីអង្គរនេះគឺបំណងដើម្បីសិក្សាឲ្យស៊ីជម្រុលពីឧស្សាហកម្មស្លតដែកការផលិតដែកព្រមទាំងចង់ដឹងពីរចនាសម្ព័ន្ធនៃចង្ក្រានស្លតដែករបស់ខ្មែរបុរាណកាលពីសម័យអង្គរផងព្រមទាំងជួយបណ្ដុះបណ្ដាលយុវជនខ្មែរចំនួនក្រោយឲ្យយល់ដឹងពីជំនាញទាំងនោះផងលោកបន្តថាក្នុងការធ្វើកំណាយនៅស្ថានីយ៍ស្លតដែកសម័យបុរាណនោះគឺមានយុវជនមកពីវិទ្យាល័យស្រុកប្រាសាទបាគងចំនួនជាង20នាក់និងសិស្សមកពីសាលាអន្តរជាតិ JPA ចំនួន4នាក់ទៀតបានចូលរួមហ្វឹកហាត់ផងដែរលោកស៊ុនសុភាបញ្ជាក់ទៀតថាក្នុងការធ្វើកំណាយស្រាវជ្រាវស្ថានីយ៍ស្លតដែកបុរាណនោះក្រុមការងារបានជីករណ្ដៅទំហំ3ម៉ែត្រគុណនឹង4ម៉ែត្រនៅក្នុងរណ្ដៅកំណាយគេបានប្រទះឃើញរ៉ែដែកតូចៗបំណែកអាចដែកបំណែកសង្ក្រាននិងបំណែកកូឡាភាជផ្សេងៗជាដើមជាលទ្ថផលក្រុមអ្នកបុរាណវិទ្យាបានសន្និដ្ឋានថាស្ថានីយ៍ស្លតដែកបុរាណនៅក្នុងអតីតរាជធានីអង្គរដែលគេបានធ្វើកំណាយស្រាវជ្រាវនេះបានដំណើរការនៅសម័យអង្គរអ្នកស្រាវជ្រាវយល់ថាឧស្សាហកម្មស្លតដែកសម័យអង្គរគឺជាវិស័យយ៉ាងសំខាន់ដែលបានផលិតដែកធ្វើជាឧបករណ៍ប្រើប្រាស់សម្រាប់កសិកម្មគ្រឿងសាស្ត្រាវុធព្រមទាំងបម្រើការឲ្យវិស័យស្ថាបត្យកម្មជាដើមដែលជួយឲ្យចក្រភពខ្មែរសម័យនោះមានការរីកចម្រើនជឿនលឿននិងជាកត្តាមួយដែលជំរុញអរិយធម៌អង្គរថ្កុំថ្កើងសូមបញ្ជាក់ថាមុនពេលដែលក្រុមបុរាណវិទ្យាបើកកំណាយស្រាវជ្រាវស្ថានីយ៍ស្លតដែកបុរាណនៅភ្នំបូកនោះគឺអ្នកស្រាវជ្រាវបានសិក្សាតាមវិធីវាស់ស្ទង់ប្រើឧបករណ៍ Cradiometer ដោយបានជំនួយពីសាកលវិទ្យាល័យ Flinders University Australia ជាមុនដើម្បីសិក្សាបឋមពីវត្តមាននៃទីតាំងចង្ក្រាននៅលើស្ថានីយ៍នេះ